ុបិន10ប្រភេទបញ្ជាក់ពីអត្តន័យក្នុងជីវិតពិតគួរកុំប្រងើយកន្តើយក្តីសុបិនគឺជាជំនឿមួយដែលគេជឿតាំងពីបុរាណកាលមកម្លេះក្នុងសុបិនខ្លះបានបញ្ជាក់ពីអត្តន័យល្អប្រសើរធ្វើឲ្យអ្នកគេងយល់សប់ក្រោកឡើងដោយសប្បាយចិត្តប៉ុន្តែមានសុបិនខ្លះទៀតអ្នកក៏គួរកុំប្រងើយកន្តើយនឹងវាហើយគិតថាជារឿងស្រាលឲ្យសោះក្តីសុបិនខ្លះអាចជាប្រភ្នូលមួយចង់ដាស់តឿនអ្នកមុនហេតុការមកដល់ចំណែកសុបិនមួយផ្សេងទៀតគឺជាបំណងដែលគេចង់ឲ្យយើងបែបនោះតាមក្នុងសុបិនប៉ុណ្ណោះមិនថាសុបិនបែបណាទេប៉ុន្តែប្រសិនបើអ្នកគេងសុបិនឃើញមួយក្នុងចំណោមសុបិនទាំង10ដោយដែលខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងវីដេអូនេះ1សុបិនថាមានផ្ទៃពោះប្រសិនបើអ្នកសុបិនថាខ្លួនមានផ្ទៃពោះសម្រាប់អ្នកនៅក្នុងជួររដ្ឋាភិបាលឬធ្វើការឲ្យក្រុមហ៊ុនទំនាយនោះបានទុតិយអ្នកនឹងត្រូវដំឡើងឋានៈក្នុងភារកិច្ចការងារខ្ពស់ប៉ុន្តែប្រសិនបើអ្នកជាអ្នកលក់ដូរបើកហាងនេះនេះប្រហែលជាមានការផ្លាស់ប្ដូរពាណិជ្ជកម្មឬការផ្លាស់ប្ដូរទីកន្លែងផ្សេងតាមរបៀបដែលមិនសូវល្អប៉ុន្មានទេទី2សបិនឃើញពស់សបិនឃើញពស់ឬត្រូវពស់ចឹកឬវាយពស់ឲ្យស្លាប់រួចពស់រស់ឡើងវិញសម្រាប់មនុស្សនៅលីវនឹងឈានដល់ថ្ងៃរៀបការជាមួយដៃគូប្រសិនបើអ្នកជាបុរសដែលមានគ្រួសារអ្នកប្រហែលជាមិនសូវល្អប្រសើរប៉ុន្មានទេបើអ្នកជាស្ត្រីមានគ្រួសារនឹងមានកូនឆាប់ឆាប់ឬមានសំណាងល្អកើតឡើងវិញទី3សុបិនឃើញសាកសពកាលបើគេងយល់សុបិនឃើញមនុស្សស្លាប់ឬសាកសពធំក្លិនស្អុយសាយភាយយោងតាមការបកស្រាយបញ្ជាក់ថាអ្នកនឹងទទួលបានសំណាងពីអ្វីមួយដែលកំពុងផ្សងសំណាងឬសំណាងក្នុងអាជីវកម្មនិងភារកិច្ចការងារប្រសិនបើអ្នកសុបិនឃើញមនុស្សស្លាប់មានដង្កូវសុបិននោះនឹងបង្កើនទ្រព្យសម្បត្តិឲ្យអ្នកវិញទី4សុបិនឃើញមនុស្សស្លាប់នឹងមុខសុបិនឃើញមនុស្សស្លាប់យោងតាមទំនាយថាអ្នកនឹងបានលៀបសំណាងឬបញ្ចប់សំណាងអាក្រក់ដែលធ្លាប់កើតមានលើអ្នកកន្លងមកប្រសិនបើឃើញខ្លួនឯងស្លាប់នោះជាការប្រសើរវិញសំណាងអាក្រក់នឹងបញ្ចប់ហើយសំណាងនឹងរត់តាមអ្នកមកវិញទី5សបិនឃើញលីមួកសបិនឃើញលីមួកឬចាប់លីមួកដោយផ្ទាល់ដៃឬបន្តបង់ដោយខ្លួនឯងយោងតាមការបកស្រាយថាអ្នកនឹងមានសំណាងអាក្រក់អាចឈានដល់ការបាត់បង់គេឈ្មោះឬត្រូវបានបង្កាច់បង្ខូចដោយមនុស្សដែលនិយាយដើមនិងព្យាយាមលាបពណ៌ដោយបំណងអាក្រក់ណាមួយសបិនឃើញទីរក់ឬកូនក្មេងមានសម្បល់សគួរឲ្យស្រឡាញ់គួរឲ្យខ្នាញ់ឯកតាមជំនឿចាស់ចាស់ពីបុរាណបានបញ្ជាក់ថាអ្នកនឹងទទួលបានសំណាងខាងភ្នែកហិរញ្ញវត្ថុឬទទួលបានកូនឆាប់ៗនៅពេលខាងមុខនេះទី7សបិនឃើញព្រះសង្ឃបុរសឬស្ត្រីណាក៏ដោយកាលបើគេងសបិនឃើញព្រះសង្ឃឬព្រះពុទ្ធបដិមានិងវត្ថុសក្ការៈផ្សេងៗយល់សពនេះមានសេចក្តីសុខក្នុងខ្លួនព្រះតំណាងឲ្យសំណាងភាពសំខាន់ក្នុងជីវិត
ជាពិសេសនោះសេចក្តីសុខភ្នែកផ្លូវចិត្តចំណែកព្រះសង្ឃតំណាងឲ្យផ្លូវធម៌ការរិះសាចិត្តឲ្យស្ងប់ក្នុងជីវិតបច្ចុប្បន្នទី8សុបិនឃើញសត្វនាគនាគតំណាងឲ្យភាពខ្លាំងក្លាមហិច្ឆតាបើវាបង្ហាញខ្លួនក្នុងសុបិននោះបញ្ជាក់បានថាក្នុងក្រុមគ្រួសារអ្នកអាចនឹងមានជំងឺដំកាត់តិចតួចប៉ុណ្ណោះក្នុងនោះផងដែរវានឹងមានការប្រែប្រួលចំណែកឯផ្ទះសំបែងក៏អាចឈានដល់ការដោះដូរដូចគ្នាប៉ុន្តែកុំបារម្ភអីការដោះដូរនេះគឺជារឿងល្អវិញទេ9សុបិនឃើញលុយនិងមាសប្រាក់សុបិនឃើញលុយមាសប្រាក់ឬបើក្នុងសុបិននោះបានប៉ះវាដោយផ្ទាល់ដៃមាននរណាម្នាក់បាននាំវាមកឲ្យអ្នកក្នុងសុបិននោះមានន័យថាអ្នកនឹងរងទុក្ខលំបាកក្នុងគ្រួសារឬទុក្ខព្រួយដែលតាក់ទងទៅនឹងបញ្ហាបំណុលឬមានកូនបំណុលគេនឹងត្រូវគេបោកឬកេងបន្លំ10សុបិនឃើញឧធម្មភិកចៈក្នុងសុបិននេះបញ្ជាក់បានថារឿងអាក្រក់អាក្រក់នឹងបញ្ចប់នាពេលខាងមុខនេះចំណែកឯអ្នកមានជំងឺដង្កាត់យូរហើយនឹងជាសះស្បើយពីរោគីហើយជំនួសមកវិញនៅលៀបសំណាងផ្នែកលុយកាក់វិញអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ